ជម្រាបសួរអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអំពីការប្រើប្រាស់បញ្ញាសិប្បនិម្មិតមួយឈ្មោះថា ChatGPT ដើម្បីបម្រើដល់ការរៀនសូត្ររបស់យើងអញ្ចឹងមុននឹងចូលទៅដល់ការប្រើប្រាស់ ChatGPT ហ្នឹងគឺខ្ញុំចង់ឲ្យទាំងអស់គ្នាស្គាល់នៅពាក្យបច្ចេកទេសមួយគឺ prompt បាទ prompt នេះគឺមានន័យថាជាការប្រកបវិជ្ជាដើម្បីឲ្យបញ្ញាសិប្បនិម្មិតហ្នឹងវាធ្វើកិច្ចការអីមួយដែលយើងចង់ឲ្យវាធ្វើអញ្ចឹងនៅក្នុងការបជាបញ្ញាសិប្បនិម្មិតហ្នឹងគឺយើងត្រូវគិតទៅលើ4ធាតុសំខាន់គឺសក្តីបិគាត់បជារបស់យើងត្រូវតាមទី1គឺមាន instruction មានការបកបជាហ្នឹងថាចង់ឲ្យវាធ្វើអីទី2គឺត្រូវតាបង្ហាញបរិបទ context ឲ្យបានច្បាស់លាស់ចំពោះកិច្ចការដែលយើងចង់ឲ្យបញ្ញាសិប្បនិម្មិតហ្នឹងធ្វើទី3គឺតកតងជាមួយនឹង input data ទិន្នន័យដែលយើងអាចបញ្ចូលជាមួយនឹងការប្រកបវិជ្ជារបស់យើងហើយទី4គឺថាតើយើងចង់បានអីគេចេញអំពីកិច្ចការដែលយើងចង់ឲ្យ AI នឹងធ្វើបាទអញ្ចឹងខ្ញុំនឹងបង្ហាញឧទាហរណ៍ជាក់ស្ដែងមួយគឺខ្ញុំឧបមាថាខ្លួនខ្ញុំជាកូនសិស្សរៀនសរសេរកូដអញ្ចឹងសាស្ត្រាចារ្យរបស់ខ្ញុំគាត់បានឲ្យមេរៀនមក142ទំព័របាទអញ្ចឹងដោយសារការរៀនបើសិនជាខ្ញុំអង្គុយមើលតែ slide នឹងហើយកត់មេរៀនតាមមុខក៏វាអត់មានប្រសិទ្ធភាពដែរអញ្ចឹងខ្ញុំត្រូវការតេស្តខ្លួនឯងដើម្បីឲ្យយើងដឹងឲ្យយើងយល់អំពីមេរៀននឹងកាន់តែច្បាស់អញ្ចឹងដើម្បីតេស្តខ្លួនឯងគឺយើងអាចអង្គុយបង្កើតសំណួរឬក៏យើងទៅរកតេស្តតាមអនឡាញឬក៏សុំសំណួរតេស្តពីលោកគ្រូអ្នកគ្រូរបស់យើងប៉ុន្តែពេលខ្លះធ្វើអញ្ចឹងយើងអាចធ្វើទៅបានដោយសារឥឡូវយើងមាន AI ហើយ AI ហ្នឹងអាចជួយបង្កើតតេស្តសម្រាប់យើងដោយផ្អែកទៅលើឯកសារដែលយើងមានហ្នឹងអញ្ចឹងនៅក្នុងនេះគឺខ្ញុំនឹងប្រើ prompt បាទហើយនឹងខ្ញុំនឹងបញ្ចូលអាធាតទាំង4ហ្នឹងទៅក្នុង prompt ដើម្បីឲ្យខ្ញុំអាចបង្កើត quiz ដែលខ្ញុំអាចរៀនវឹកហាត់ទៅលើមេរៀនរបស់ខ្ញុំអញ្ចឹងទី1នេះខ្ញុំមាន input data គឺ slide មេរៀនដែលគ្រូឲ្យទី2គឺខ្ញុំត្រូវផ្ដល់ context បរិបទទៅលើ AI ហ្នឹងថាតើខ្ញុំចង់ឲ្យវាធ្វើអីស្ថិតនៅក្នុងបរិបទអីគេហើយអ្វីដែលខ្ញុំចង់បានហ្នឹងវាមានលក្ខណៈដូចបន្តិចអញ្ចឹងខ្ញុំនឹងប្រាប់ AI ហ្នឹងថាវាជាគ្រូបាទអញ្ចឹងក្នុងនាមជាគ្រូ AI ហ្នឹងវាមានទិន្នន័យវាដឹងថាតើវាគួរធ្វើម៉េចដើម្បីជួយខ្ញុំរៀនអញ្ចឹងខ្ញុំនឹងឲ្យ AI ហ្នឹងបង្កើត quiz ខ្ញុំចង់បាន10 quiz ឧទាហរណ៍quiz ហ្នឹងគឺផ្អែកលើឯកសារដែលយើងបានបញ្ចូលឲ្យវានឹងហើយ quiz ដែលយើងចង់បាននឹងទៀតសោតគឺនេះគឺ output របស់យើងហើយគឺ10 quiz ហើយ quiz ហ្នឹងមានលក្ខណៈមិន quiz ត្រូវតែមានទម្រង់ផ្លែកផ្លែកគ្នាបែបគឺមានតង់សំណួរចម្លើយពហុជ្រើសរើសមានតង់ពេញចន្លោះហើយនឹងសំណួរបើក
ហើយ query ក៏ដែរហ្នឹងត្រូវតែចាប់ដើមពីស្រួលទៅពិបាកអូខេអញ្ចឹងពេលដែលខ្ញុំបញ្ចូលប្រមនឹងទៅក្នុង AI ហ្នឹងគឺយើងនឹងឃើញលទ្ធផលបាទអញ្ចឹងផ្អែកលើឯកសារ PDF ហ្នឹងគឺវាបង្កើត quiz ចំនួន10អញ្ចឹង quiz ហ្នឹងយើងឃើញហើយមានចំនួនពហុជ្រើសពេញចន្លោះហើយមាន open ended questionដោយសារ quiz នេះអត់មានចម្លើយទេអញ្ចឹងបើសិនជាយើងចង់បានចម្លើយយើងអាចសុំតែអញ្ចឹង AI ហ្នឹងនឹងផ្ដល់ចម្លើយឲ្យយើងដោយសារចម្លើយគឺមានតែចម្លើយមួយគត់គត់ចឹងហើយអត់មានបញ្យលអីផ្សេងចឹងបើសិនជាយើងអត់សូវយល់ថាហេតុអីបានចម្លើយចឹងយើងអាចឲ្យវាឲ្យ AI ហ្នឹងធ្វើការបញ្យលបន្ថែមបានលើឧទាហរណ៍ខ្ញុំចង់ឲ្យវាបញ្យល quiz ទី10ហ្នឹងហើយនៅសំណួរទី3បានអញ្ចឹង AI ហ្នឹងវាបញ្យលហូរហែអញ្ចឹងអូខេដើម្បីកុំឲ្យវីដេអូនឹងវែងពេកខ្ញុំសូមបញ្ចប់វីដេអូនឹងត្រឹមហ្នឹងហើយមុននឹងបញ្ចប់ក៏សូមទោសចំពោះពាក្យសម្ដីដែលស្ដាប់ទៅដូចជាមិនសូវជារលូនដូចថាបាទនឹងជាធម្មជាតិរបស់ខ្ញុំដែលនិយាយអត់សូវបានល្អអញ្ចឹងប៉ុន្តែខ្ញុំសង្ឃឹមថាអ្នកដែលបានមើលវីដេអូនេះនឹងបានរៀនពីបច្ចេកទេសដែលអាចជួយដល់អ្នកទាំងអស់គ្នានៅក្នុងការរៀននៅមុខជំនាញឬក៏មុខវិជ្ជាដែលអ្នកទាំងអស់គ្នាកំពុងរៀនបាទសូមអរគុណ